បាទសួស្តីបងប្អូនអ្នកសិក្សាទាំងអស់គ្នាជាពិសេសបងប្អូនដែលកំពុងទស្សនានៅវីដេអូមួយនេះនៅក្នុងវីដេអូនេះលោកគ្រូលើកយកមេរៀនមុខវិជ្ជាគណិតវិទ្យាថ្នាក់ទី6ណាចូលមកបរៀនបងប្អូនទាំងអស់គ្នាតែអ្វីដែលលោកគ្រូផ្ដោតលើនោះគឺលំហាត់ណាលំហាត់ត្រង់ទំព័រទី53ហ្នឹងមេរៀននេះលោកគ្រូសូមអានត្រួសត្រាសទេឲ្យបងប្អូនអាចមើលបន្ថែមឬក៏បងប្អូនណាដែលរៀនហើយគឺល្អសម្រាប់បងប្អូនណាដែលរៀនហើយយើងមើលលំហាត់តែម្ដងបងប្អូនអាចសារទៅមើលលំហាត់នៅពេលលោកគ្រូបញ្យល់មេរៀនចប់ណាអញ្ចឹងមុននឹងធ្វើលំហាត់លោកគ្រូអានអានេះឲ្យបងប្អូនទាំងអស់គ្នាហើយស្ដាប់ឲ្យបញ្យល់បន្តិចណាហើយចឹងនឹងចូលទៅដល់លំហាត់ទាំងអស់គ្នាតែអញ្ចឹងមេរៀនទី9មេរៀនទី9របស់យើងយើងអានថាតួចៃរួមធំបំផុតអញ្ចឹងបងប្អូនអាចថាតាមទាំងអស់គ្នាមកតួចៃរួមធំបំផុតពហុគុណរួមតូចបំផុតណាអសរវាឆ្លាក់ហើយលោកបងប្អូនមើលបានណាពហុគុណរួមតូចបំផុតណាអញ្ចឹងអាកន្លែងនេះគឺជាចំណងជើងមេរៀនប៉ុន្តែយើងអត់ទាន់ទៅដល់ហ្នឹងទេអញ្ចឹងនៅក្នុងវីដេអូនេះគឺគេរៀនតែអំពីកត្តានៃមួយចំនួនអញ្ចឹងបងប្អូនយល់ទេកត្តានៃមួយចំនួនជាអីគេបាទអញ្ចឹងយើងមើលទាំងអស់គ្នាណាអញ្ចឹងកត្តានៃមួយចំនួនហ្នឹងជាអីយើងមើលកន្លែងនេះមកណាអញ្ចឹងគេដាក់ថា15ស្មើ1គុណ15ចឹងកន្លែងនេះបងប្អូនយល់ហើយណាឬក៏15ហ្នឹងយើងអាចសេថា3គុណនឹង5អីគុណនឹង5បានទេបងប្អូនបាទគឺបានហើយបានមួយទៀតគឺបានតែ2ហ្នឹងទេយើងអត់អាចដាក់ប្រមាណគុណប៉ុន្មានទៀតទេអញ្ចឹងយើងមានតែ2ហ្នឹងទេនេះជាផលគុណយើងសរសេរវាទៅជាផលគុណអញ្ចឹងគេដាក់ថា15ហ្នឹងចែកដាច់នឹង1អូខេ1 3 5និង15អញ្ចឹងមិនបានគេដឹងថាចែកដាច់ជាមួយនឹងលេខតែ4ហ្នឹងអញ្ចឹងដោយសារតែគេបានមកផលគុណនេះអូខេបងប្អូនចានេះមិនលេខ1ណាចឹងលេខ1គេដាក់1មកហើយបន្តមកមិនលេខ3នេះលេខ3បន្តមកមិនលេខ5នេះលេខ5ហើយបន្តមកទៀតមិនលេខ15ចឹងអត់បាទចឹងមានតែ4ហ្នឹងឯងអញ្ចឹងគេដាក់ថា1នេះ1 3 5ហើយនឹង15ហ្នឹងគេហៅថាអីគេជាកតានៃ15មានថា15ហ្នឹងចែកដាច់នឹងលេខ4ហ្នឹងមានថាចែកដាច់នឹង1ចែកដាច់នឹង3ចែកដាច់នឹង5ហើយចែកនឹងដាច់នឹង15ចឹងអាហ្នឹងគេហៅថាកតាណាអាលេខដែលលេខហ្នឹងចែកដាច់ហ្នឹងគេហៅថាកតាកតានៃទី15ហ្នឹងអូខេអញ្ចឹងបងប្អូនយល់ហើយកន្លែងនេះបាទតោះមួយទៀតយើងមើលមួយទៀតអញ្ចឹងយើងមើលលេខ21ម្ដងណា21មិនស្មើ1គុណ21អញ្ចឹងអត់បាទហើយ21ហ្នឹងគឺយើងអាចសរសេរថា7គុណនឹង3អញ្ចឹងបានដែរអញ្ចឹងយើងសរសេរមក21ចែកដាច់នឹងលេខប៉ុន្មានខ្លះអញ្ចឹងលេខដែលចែកដាច់នេះលេខ1អញ្ចឹងគេសរសេរពីតូចមកណាលេខ1នេះលេខ1ឃើញទេបាទបន្តមកលេខប៉ុន្មានទៀតនេះលេខ3អូខេលេខ3បន្តមកលេខ7ហើយនឹងលេខ21នេះលេខ7នេះលេខ7ហើយលេខ21កន្លែងនេះណាអញ្ចឹងមានលេខ4ហ្នឹងលេខក្រៅពីហ្នឹងវាចែកអត់ដាច់ទេ21ចែកអត់ដាច់ទេអញ្ចឹងបងប្អូនអាចសាកយកទៅចែកនឹង2ចែកនឹង4មើលទៅដាច់ដែរអត់គាត់ជាអត់ដាច់ទេអញ្ចឹងគេថា1 3 7 21ហ្នឹងជាកតានៃ21មានន័យថា21ហ្នឹងចែកដាច់នឹងលេខតែ4ហ្នឹងទេ3 7 21អូខេឥឡូវយើងមើលឧទាហរណ៍មួយទៀតលេខ22ម្ដងណាលេខ22នេះតោះមើលលេខ22ចែកដាច់នឹងប៉ុន្មានខ្លះអញ្ចឹងចែកមិនដាច់សំទោសអញ្ចឹង22ចែកមិនដាច់នឹង3ទេអូខេចែកដាច់យើងសាកយកទៅចែកមើល22ចែកនឹង3ដាច់អត់ប្រកាសជាអត់ដាច់ទេហើយចែកដាច់នឹង5ទេអត់ដាច់ទេចែកដាច់នឹង7ទេអត់ទេហើយនៅមានលេខដែលវាអត់ចែកដាច់ទៀតអញ្ចឹងគេថាលេខ3លេខ5លេខ7ហ្នឹងមិនមែនជាកត្តានៃ22ទេមានន័យថាម៉េចមានថាលេខ22ហ្នឹងវាចែកអត់ដាច់ជាមួយនឹងលេខ3លេខ5លេខ7ហ្នឹងទេណាបងប្អូនយល់កន្លែងហ្នឹងណាមានថា22ចែកអត់ដាច់លេខហ្នឹងទេមួយទៀត51ចា51ហ្នឹងគេហៅលេខដែលមិនចែកដាច់
ណាចែកមិនដាច់ទៀតថាលេខ2 51ចែក2អត់ដាច់ទេបាន25ហើយសំណសល់1ណាចែក4ក៏អត់ដាច់ចែក5ក៏អត់ដាច់ហើយនៅមានលេខដែលចែកអត់ដាច់តទៀតប៉ុន្តែគេដាក់ចុចចុចណាចឹងអាចមានលេខតទៀតចឹងគេដាក់ថាលេខ2លេខ4ហើយនិងលេខ5ចុចចុចហ្នឹងមិនមែនជាកត្តានៃ51ទេមានថាលេខដែលលេខនឹងអត់ចែកដាច់វាមិនមែនជាកត្តាបើលេខចែកដាច់គេហៅថាកត្តាដូចលើនេះណាតើអញ្ចឹងលោកគ្រូបញ្យល់លឿនលឿនប៉ុណ្ណឹងប្រហែលជាតាមតន់ណាមេរៀននោះជាអត់ប្របាប៉ុន្មានទេអូខេអញ្ចឹងកន្លែងនេះគេថាកត្តានៃមួយចំនួននេះអ្វីដែលយើងត្រូវដឹងណាកត្តានៃមួយចំនួនជាអីគេគឺជាតួចែកដាច់នៃចំនួននោះជាតួចែកដាច់នៃចំនួននៃចំនួននោះមានន័យថាម៉េចមានថាកត្តានៃមួយចំនួនហ្នឹងគឺជាលេខដែលលេខនោះចែកដាច់ឬឬយ៉ាងថាគឺជាលេខដែលលេខនោះចែកដាច់លោកគ្រូនិយាយអញ្ចឹងតិចអត់យល់ទៀតតែថានេះ15លេខ1ចែកដាច់អត់បាទលេខ1អញ្ចឹង15ចែក1បាន15ដាច់ទេដាច់ចែកដាច់នឹង3ទេដាច់ចែកដាច់នឹង5ទេដាច់ចែកដាច់នឹង15គ្នាវិញដាច់អញ្ចឹងអាលេខដែលលេខនឹងចែកដាច់លេខ15ចែកដាច់នេះគេហៅថាកត្តាណាកត្តានៃមួយចំនួនឬក៏កត្តានៃ15ហ្នឹងមួយចំនួនមានថាចំនួនដែលគេដាក់មកណាក្រៅពីលេខហ្នឹងក៏បានដែរតោះអញ្ចឹងលោកគ្រូសង្ឃឹមថាបងប្អូនយល់ហើយកន្លែងហ្នឹងឥឡូវយើងចូលមើលលំហាត់អ្វីដែលលោកគ្រូចង់ធ្វើឲ្យបងប្អូនលំហាត់កន្លែងនេះអូខេអញ្ចឹងបងប្អូនអាច stop វីដេអូហើយរៀនឆ្លើយសិនមកមើលលេខ1ណាលេខ1គេថាចូលឆ្លើយសំណួរខាងក្រោមអូខេឆ្លើយសំណួរ3នេះមកមានកខគូអញ្ចឹងលេខ5ឥឡូវលោកគ្រូសូមអានឲ្យតិចទៀតលោកគ្រូបង្ហាញចម្លើយណាតើ5ជាកត្តានៃ35ឬទេព្រោះអ្វីអញ្ចឹងយើងឆ្លើយថាម៉េចតោះតើ5ជាកត្តានៃ35ឬទេព្រោះអ្វីចឹងយើងចង់ដឹងថាអាហ្នឹងវាជាកត្តាអត់យើងធ្វើម៉េចមើលគូចោតសួរប៉ុណ្ណឹងធ្វើម៉េចគឺយើងយក35ហ្នឹងទៅចែកនឹង5មកបើដាច់ជាកត្តាតែបើអត់ដាច់មិនមែនជាកត្តាទេបាទយល់ទេយល់លោកគូនិយាយទេអូខេតែចឹងយើងយក35ចែក5មកដាច់បងប្អូនបាទតែតិចទៀតលោកគូមហាចម្លើយណារៀនឆ្លើយសិនមកហើយ8ជាកត្តានៃ58អត់អញ្ចឹងយើងចង់ដឹងយើងយក58ចែក8មកដាច់ដែរអត់បើដាច់វាជាកត្តាតែបើមិនដាច់វាមិនមែនហើយយើងប្រាប់ហេតុផលទៅណាព្រោះអីណាគោ17ជាកត្តានៃ156អត់អញ្ចឹងនេះដូចនេះយក156ចែក7មកហើយបើដាច់ជាកត្តាតែបើអត់ដាច់យើងប្រាប់គេតាមដល់មកតោះអញ្ចឹងនេះកន្លែងនេះបងប្អូនអាច stop ហើយធ្វើខ្លួនឯងបានហើយលោកគ្រូឡូសូមអានអានេះបន្តទៀតហើយទីទៀតលោកគ្រូបង្ហាញចម្លើយទាំងអស់តែម្ដងតលេខ2ចូលសរសេរចំនួនខាងក្រោមជាផលគុណកតាបឋមតាមគំរូណាអញ្ចឹងគេដាក់គំរូឲ្យយើងនេះគំរូនេះអូខេអញ្ចឹងគេថា16ស្មើ8គុណ2ហើយឬក៏16ហ្នឹងគេហៅថា4គុណ4ណា4គុណ4នឹងស្មើ16ដែរហើយ16ហ្នឹងក៏ស្មើ1គុណនឹង10 16ដែរបាទហ្នឹងជាគំរូដែលគេដាក់ឲ្យណាចំណុចកអញ្ចឹងយើងមានទាំងអស់5ណាកខគខហើយនឹងងអញ្ចឹងកគឺលេខ24បាទហើយខ30យើងសេតាមគំរូហ្នឹងមកទៀតថា24ស្មើម៉ានគុណម៉ានបងប្អូនអាចរៀនសេមុនលោកគ្រូសិនឬក៏ចាំមើលចម្លើយតែម្ដងក៏បានដែរហើយ45ម៉ានគុណម៉ានអូខេ48 62អូខេអញ្ចឹងបងប្អូនអាចរៀនធ្វើមុនសិនមកហើយលេខ3ចូលរកកត្តាទាំងអស់នៃចំនួនខាងក្រោមនេះអញ្ចឹងកន្លែងនេះមានន័យថាម៉េចបងប្អូនយល់ទេអាចអត់យល់ទេមានថារកកត្តាទាំងអស់កត្តាទាំងអស់មានន័យថាម៉េចមានថារកលេខដែលលេខខាងក្រោមនឹងចែកដាច់ទាំងអស់ទៀតថាលេខ10នឹងចែកដាច់នឹងលេខប៉ុន្មានខ្លះមានន័យថាអញ្ចឹងណា18នេះ10វាចែកដាច់ប៉ុន្មានខ្លះ18ចែកដាច់ប៉ុន្មានខ្លះ21 29
31តើលេខទាំងអស់ហ្នឹងចែកដាច់នឹងលេខប៉ុន្មានខ្លះអញ្ចឹងគេឲ្យយើងរកតែលេខដែលចែកដាច់ទេរកកតាមានថារកលេខដែលចែកដាច់អត់រកលេខដែលចែកអត់ដាច់ទេណាបាទអញ្ចឹងកន្លែងហ្នឹងត្រូវដឹងអូខេតោះឥឡូវយើងរៀនធ្វើមុនលោកគ្រូសិនមកហើយលោកគ្រូនឹងបង្ហាញចម្លើយតែម្ដងណាតោះអញ្ចឹងខ្ញុំគិតថាបងប្អូនបានរៀនធ្វើហើយលោកគ្រូបង្ហាញចម្លើយពីលំហាត់លេខ1ទៅដល់លេខ3អូខេតោះចាប់ផ្ដើមអញ្ចឹងនេះចម្លើយឆ្លើយសំណួរណាទី1ឆ្លើយសំណួរអឺទៀតថានេះមាន3ណាមាន3យើងលេខមានលេខ5លេខ8លេខ7តោះលោកជាងតាន់ជាមួយលោកគ្រូទាំងអស់គ្នាចឹង5ណា5ជាកតានៃ35ព្រោះ35ចែកដាច់នឹង5បាទសំទោសកន្លែងដាក់35ចែកដាច់នឹង5ចឹងបងប្អូនយកទៅចែកបានប៉ុន្មានបងប្អូនបាន7ចឹងហ្នឹង75នោះ35ចឹងដាច់វាជាកតានៃ35ហ្នឹងឯងអូខេសង្ឃឹមថាត្រូវបងអស់គ្នាណាឡើយហ្នឹងតោះ8ចឹង8មិនមែនជាកតានៃ58ទេព្រោះអីព្រោះ58ហ្នឹងចែកមិនដាច់នឹង8ទេចឹងបងប្អូនបានចែកអត់មែនបាទចែកដាច់អត់គឺអត់ដាច់ទេអញ្ចឹងមិនមែនជាកតាទេលេខ5លេខ17សំទោសលេខ17ជាកតានៃ156ណាអញ្ចឹងលេខ17ជាកតា156ព្រោះអីគេមើលបងប្អូនសាកចែកឲ្យនៅអំបញ្ញមិញតែបងប្អូនបានចែកឲ្យនៅតា10 17ហ្នឹងជាកតានៃ156អត់អញ្ចឹងយើងយក156ហ្នឹងចែក17មកដាច់ទេបាទគឺអត់ដាច់អញ្ចឹងមិនលោកគ្រូដាក់ដែរបាទអញ្ចឹងកន្លែងនេះគឺលោកច្រឡំហ្នឹងអញ្ចឹងយើងដាក់មិនមែនតោះយើងកែតិចមកមិនមែនជាកតានៃ156ទេព្រោះ156ចែកមិនដាច់ទេមិនដាក់ដាច់ចឹងអូខេ156ចែកមិនដាច់នឹង17ទេណាយើងចែកទៅបាន9ហើយមានសំណល់ទៀតណាអញ្ចឹងសំទោសផងកន្លែងនេះជាស្រ័យលោកគ្រូដាក់ច្រឡំណាចឡំចម្លើយតិចតើអញ្ចឹងសង្ឃឹមថាបងប្អូនធ្វើត្រូវបងប្អូនគ្នាណាចំណុចលេខ1ឆ្លើយសំណួរ3ហ្នឹងណាពិតជាដូចជាមិនពិបាកនេះដូចស្រួលដែរគ្រាន់តែយុទ្ធចែកជួចែកយោទេតែសំខាន់ការឆ្លើយខ្លះថាបងប្អូនអត់ចេះឆ្លើយណាតើឥឡូវលោកគ្រូបានឆ្លើយហើយអញ្ចឹងសង្ឃឹមថាបងប្អូនចេះទាំងអស់គ្នាតើឥឡូវយើងចូលចម្លើយចំណុចលេខ2ណាទី1ហ្នឹងប៉ុណ្ណឹងបាទណាចូលលេខ2សរសេរចំនួនខាងក្រោមជាផលគុណតាមផលគុណកតាបឋមតាមគំរូណាផលគុណកតាតាមគំរូដូចជាអត់មានបឋមទេកន្លែងណាអត់មានបឋមគួរដាក់បឋមទេអត់បឋមដូចជាមេរៀនក្រោយអូខេកតាតាមគំរូអូខេតែអញ្ចឹងនេះគំរូដែលគេដាក់មកនេះលោកគ្រូសូមសរសេរលេខនេះមានថា16គេដាក់ទៀតថា8គុណ2យ៉ាងមក16នេះស្មើ4គុណ4ហើយ16ស្មើ1គុណ16ហ្នឹងអានេះជាគំរូដែលគេដាក់ឲ្យណាបងប្អូនអញ្ចឹងបងប្អូនអាចធ្វើបានតាមគំរូហ្នឹងតោះឥឡូវលោកគ្រូកំណែឲ្យអានយកមើលយកតែម្ដងតោះអញ្ចឹង24អូខេ24មិនស្មើ3គុណ8ណាអញ្ចឹងឬក៏យើងដាក់ថា24ស្មើ6គុណ4ឬក៏4គុណ6បានអត់បានអូខេអញ្ចឹង24ស្មើប៉ុន្មានទៀតបាទ24គឺស្មើនឹង12គុណ2បងប្អូនខ្លះប្រហែលជាអត់ដាក់ហ្នឹងណាបាទអញ្ចឹង24ស្មើនឹង12គុណ2ទៀតបងប្អូនណាបាទអញ្ចឹង2 2ដង4 2ម្ដង2អញ្ចឹងបាន24វិញប្រយ័ត្នហូរឡៃនឹងអត់ឃើញណាបាទ24អញ្ចឹងចុងក្រោយគឺប្រកាសជាស្មើនឹង1គុណនឹង24បាទប៉ុណ្ណឹងអញ្ចឹងមាន4ហ្នឹងណាតោះឥឡូវសង្ឃឹមថាបងប្អូនធ្វើឲ្យអ្នកនេះឲ្យត្រូវបើអត់
ខ្វះកន្លែងណាពេញខ្លួនឯងណាហេឡូលោកគ្រូដាក់កិច្ចការឬក៏អ្នកគ្រូដាក់កិច្ចការផ្ទះអីយើងអាចកំណែតាន់ពេលណាតាហេឡូបងប្អូននឹកឃើអត់ឃើញកន្លែងណាចំណុចខ30ណា30ស្មើ5គុណ6 6 5ដល់30 30ណាស្មើ3គុណ10និយាយ3 10ដង30ណាហើយ30ស្មើ15គុណ2ណាគុណសិស្សលោកគ្រូហួរកន្លែងនឹងអត់ឃើញ15គុណ2ណាបានតាប្រមាណអ្នកនេះនៅក្នុងថ្នាក់នោះភាគច្រើនគឺរត់អត់ឃើញទេហើយចុងក្រោយ30ស្មើនឹង1គុណនឹង30អូខេតោះទៅទៀត45ស្មើ5គុណ9 9ដល់45ហើយ45ស្មើនឹង15គុណ3បាទកន្លែងនេះយ៉ាត់ហួរអត់ឃើញណាអត់មាននៅក្នុងមេលេខទេ45ស្មើ15គុណ3ហ្នឹងចឹងយកមកគុណមកស្មើ45ដែរហើយមួយទៀត45ស្មើនឹង1គុណ45តែម្ដងចឹងមាន3ហ្នឹង48ស្មើ6គុណ8បាទ6 8ដល់48 48ស្មើនឹង12គុណ4អូខេចឹង9សាក់គុណដល់4 2ដង8បាទហើយ4ម្ដង4 48ហើយ48ដល់ស្មើនឹង24នេះគុណ2ទៀតណា2 4ដង8 2 2ដង4ចឹងគុណសាលគ្រូក៏រអត់ឃើញដែរគេថារអហ្នឹងអា2ហ្នឹងអាហួសមេលេខហ្នឹងរអត់ឃើញបាទហើយ48ស្មើនឹង1គុណ48អាហ្នឹងបងប្អូនចេះហ่ะតោះចំណុចងល់62ស្មើនឹង31គុណ2ណាចេះកន្លែងនេះ31គុណ2នេះអត់មានក្នុងមេលេខទេណាបាទអញ្ចឹងបងប្អូនខ្លះគិតអត់ឃើញហើយគិតតែឃើញថា1គុណ62តែម្ដងគុណសល់គូឃើញថានេះអាភិជាណានេះគិតអត់ឃើញបាទបើសារទៅវាហួសមេលេខទៅវាច្រើនពេកដល់62បាទអញ្ចឹងអស់ហើយតែប៉ុណ្ណឹងទេខ្ញុំថាបងប្អូនមានត្រូវខ្លះណាអាចខ្វះកន្លែងណាខ្វះខាតកន្លែងណាពេញថែមទៅតោះឥឡូវលោកគ្រូរៀងលឿនតិចហើយបើសិនមានចម្លើយស្រាប់បើមើលអត់តាន់ខែថយក្រោយតិចមកតោះឥឡូវមើលទី3ម្ដងតោះទី3គេឲ្យយើងរាប់កត្តាទាំងអស់នៃចំនួនខាងក្រោមមានន័យថាម៉េចបងប្អូនលោកគ្រូបញ្យល់មិញនោះមុនហ្នឹងមានថារកលេខដែលលេខទាំងអស់ហ្នឹងចែកដាច់ចែកថា10ហ្នឹងចែកដាច់លេខប៉ុន្មានខ្លះ18 21 29 31ចែកដាច់នឹងប៉ុន្មានខ្លះចឹងលើកដាក់ថាមានកត្តាមានថាមានលេខចែកដាច់ណាមានតែលេខហ្នឹងចែកដាច់អញ្ចឹងនៅរោគធ្វើមិនខ្ឃើញបងប្អូនបងប្អូនចែកម្ដងមួយមែនគឺថា10ខ្ញុំយកចែកនឹង1អូចែកមួយដាច់យក10ចែក2អូចែក2ដាច់ចែក3អូអត់ដាច់ទេអញ្ចឹងមែនបាទអញ្ចឹងបើសិនជាបងប្អូនយកចែកម្ដងមួយចាប់ដល់លេខ31អញ្ចឹងបងប្អូននឹងចែកចំនួនមិនដល់ហើយ31ដងឯងចាប់ប៉ាលេខរាប់រយមិនចែកមិនកើតបាទលេខធំធំបងប្អូនចែកមិនកើតអញ្ចឹងលោកគ្រូប្រាប់របៀបអញ្ចឹងបងប្អូនអាចនេះធ្វើទៅជាផលគុណតាមគំរូអីមិញណាអ្នកគំរូនេះយើងធ្វើតាមផលគុណហ្នឹងមកណាអញ្ចឹងនិយាយថាចំណុចកនេះលោកគ្រូដាក់នេះ10 10មិនស្មើ2គុណ5អញ្ចឹងអត់ហើយស្មើប្រហែលទៀត10ស្មើ1គុណ10អត់មានក្រៅពីហ្នឹងទៀតទេអញ្ចឹងយើងពេលយើងសរសេរជាកតានេះយើងយកលេខនេះលេខដែលជាផលគុណណាហើយយើងសរសេរពីតូចទៅធំអញ្ចឹងមានលេខប្រហែលខ្លះចឹងឡើយនេះលោកគ្រូដាក់មកมันមានលេខខ្មែរទៀតมันមានលេខ1ឃើញនេះលេខ1នេះបងប្អូនឃើញនេះ1បន្តមកលេខប៉ុន្មានទៀតនេះលេខ2ឃើញទេចឹងយើងដាក់មក2កាបៀស1ចឹងមកប៉ុន្មានទៀត5អូខេ5បន្តមកប៉ុន្មានទៀតมัน10អូខេ10នេះឃើញទេបងប្អូនអញ្ចឹងមានប៉ុណ្ណឹងឬក៏កន្លែងចុងក្រោយនេះយើងដាក់ជីវិញយើងដាក់បាទចឹងដាក់ចឹងយើងដាក់1ណាដាក់ជីទៅវាសនុកមើលជាណាពេលយើងចុងក្រោយណាអាបន្ទាប់អានសល់មួយចុងក្រោយយើងបន្ថែមពាក្យ1ណាយើងដាក់1 2 5 1 10អញ្ចឹងមកអូខេតើហើយនៅសល់មើលលោកគ្រូធ្វើឲ្យមួយទៀតណាធ្វើអានេះមួយទៀតហើយសល់3នេះធ្វើខ្លួនឯងដាក់ពេញខ្លួនឯងប
ប៉ុណ្ណឹងឯងបងចេះធ្វើទៀតបាទមិនដឹងជាយ៉ាងម៉េចទេណាមិនមែនជាកូនសិស្សលោកគ្រូទេលោកកូនសិស្សតាម YouTube ហ្នឹងតោះអញ្ចឹងមើល18ម្ដង18មានម៉ាក់ខ្លះនេះយើងសេអញ្ចឹងមកអញ្ចឹងមក2គុណ9 3គុណ6ស្មើ1គុណ18អញ្ចឹងយើងសេលេខតូចទៅធំអញ្ចឹងមានលេខមុនគេលេខ1អូខេលេខ1យីខ្មែរទៀតណាបាទលេខ1បាទ1ហើយលេខម៉ាក់ទៀត2អូខេ2បន្តមកអឺ3អូខេ3បន្តមកទៀត6អូខេបងប្អូនឃើញនេះនៅខាងស្ដាំ6បន្តមកទៀត9អូខេហើយចុងក្រោយហ្មងបងប្អូនចឹងចុងក្រោយយើងដាក់ថា1អូខេ1អីហ្នឹងហ្មងបងប្អូន1 10 18ណា18ចុងក្រោយគេនេះអូខេតើយើងដាក់ខណ្ឌទីណាដាក់ខណ្ឌក៏បានមិនដាក់ខណ្ឌក៏បាននេះកន្លែងនេះតែបើដាក់ខណ្ឌវាស្អាតឥឡូវដាក់ខណ្ឌមកនេះខណ្ឌដែរតោះអញ្ចឹងនៅសល់3ទៀតបងប្អូនធ្វើខ្លួនឯងនៅកោខោងោអញ្ចឹងបងប្អូនអាចសេបានដាក់កតាវាមិនណាដាក់កន្លែងនេះយើងសេតាមទាំងមកខ្ញុំគិតថាបងប្អូនតាន់ប៉ុណ្ណឹងចេះចេះធ្វើណាគ្រូជួយបានប៉ុណ្ណឹងតែអញ្ចឹងវីដេអូនេះដូចជាវែងខ្លាំងដែរអីហើយលោកគ្រូសូមបញ្ចប់ប៉ុណ្ណឹងហើយយើងលំហាត់ផ្សេងផ្សេងទៀតលោកគ្រូនឹងធ្វើនៅក្នុងវីដេអូក្រោយៗអញ្ចឹងបងប្អូនអាចតាមដាននៅក្នុង Channel របស់លោកគ្រូបានហើយកុំភ្លេចជួយចុច Like Subscribe Channel របស់លោកគ្រូទៅបើសិនចង់តាមដានក៏ដូចជារៀនមេរៀនភាសាខ្មែរកណិតអីយើងបងប្អូនអាចរៀននៅក្នុង Channel របស់លោកគ្រូបានអរគុណច្រើនសម្រាប់ការរៀនមួយលោកគ្រូហើយយើងនឹងជួបគ្នាម្ដងទៀតនៅក្នុងវីដេអូក្រោយសុខសប្បាយ